ចាតាមបានទស្សនាព័ត៌មានជាបន្តទស្សនិកជននេះខ្ញុំជម្រាបជូននៅព័ត៌មានតកតងទៅនឹងអាដាមបច្ចុប្បន្នត្រីហៅណាំហុងចាបានធ្វើការអំពាវនាវឲ្យអង្គការអន្តរជាតិ Francophonie ចូលរួមចំណែកឲ្យបានសកម្មជាងមុនក្នុងការជួយដល់តំបន់ Francophonie ដែលកំពុងតែរងគ្រោះដោយអំពើឃោរឃៅនិងឧក្រិដ្ឋកម្មអាដាមបច្ចុប្បន្នត្រីហៅណាំហុងតំណាងនៅខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនជារដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជាចូលរួមកិច្ចប្រជុំកំពូលអង្គការអន្តរជាតិ Francophone លើកទី17ក្រោមមូលបទរួមរស់ជាមួយគ្នាក្នុងសាមគ្គីភាពការចែករំលែកនៅតម្លៃមនុស្សជាតិការគោរពដល់ភាពខុសៗគ្នាជាប្រភពនៃសន្តិភាពនិងវិបុលភាពក្នុងតំបន់ Francophone ដែលកិច្ចប្រជុំកំពូលនេះធ្វើឡើងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី11ដល់ថ្ងៃទី12ខែតុលាឆ្នាំ2018នៅឯប្រទេសអាមេនីអាដាមបច្ចុប្បន្នរដ្ឋមន្ត្រីត្រូវបានទទួលរងចាំទទួលស្វាគមន៍ដោយអាដាមនីកូលប៉ាស៊ីនយ៉ាននាយករដ្ឋមន្ត្រីអាមេនីនិងលោកជំទាវចានិងលោកស្រី Michael Chen ចាMichel Zong អគ្គលេខាធិការអង្គការអន្តរជាតិ Francophonie កិច្ចប្រជុំកំពូលនេះត្រូវបានថ្លែងបើកដោយអាដាមនាយករដ្ឋមន្ត្រីអាមេនីអាដាមប្រធានទឹកដីបារាំងនិងលោកស្រីអគ្គលេខាធិការអង្គការអន្តរជាតិ Francophonie តែនៅក្នុងកិច្ចពិភាក្សានៃកិច្ចប្រជុំកំពូលនេះអាដាមបច្ចុប្បន្នរដ្ឋមន្ត្រីហៅណាំហុងបានបង្ហាញការសោកស្ដាយតែនៅក្នុងតំបន់ Francophone ក៏ដូចជានៅក្នុងតំបន់ដទៃទៀតដែលបច្ចុប្បន្ននេះបានរងគ្រោះនៃអំពើឃោរឃៅនិងឧក្រិដ្ឋកម្មជ្រុលនិយមដែលបង្កឲ្យមានជនស្លូតត្រង់រងគ្រោះដោយគ្មានហេតុផលសិលធម៌នយោបាយឬសាសនាអ្វីឡើយដែលមានឧក្រិដ្ឋកម្មសាហាវបានប៉ះពាល់ដល់ច្រើនកន្លែងលើពិភពលោកនាបច្ចុប្បន្ននេះអាដាមឧបនាយករដ្ឋមន្ត្រីបានអំពាវនាវឲ្យអង្គការអន្តរជាតិ Francophone ចូលរួមចំណែកក្នុងក្របខ័ណ្ឌនៃបេសកកម្មរបស់ខ្លួនឲ្យបានសកម្មជាងមុនក្នុងការជួយដល់តំបន់ Francophone ដើម្បីប្រឈមនឹងឧក្រិដ្ឋកម្មជ្រុលនិយមនេះអាដាមបានគូបញ្ជាក់ថាជាច្បាស់ណាស់សន្តិភាពនិងវិបុលភាពមិនអាចកាត់ផ្តាច់ពីគ្នាបានទេបើអត់សន្តិភាពគឺមិនអាចមានវឌ្ឍនភាពដែរបើគ្មានវឌ្ឍនភាពនិងការកាត់បន្ថយភាពក្រីក្រទេគឺមានការលំបាកក្នុងការនាំមកនូវសន្តិភាពនិងរក្សាសន្តិភាពតែអង្គការអន្តរជាតិ Francophone នេះជាអង្គការពិភពលោកមួយធំដែលមានប្រទេសសមាជិក84ក្នុងនោះសមាជិកអចិន្ត្រៃយ៍ចំនួន54បង្រួម4និងតម្រង់4ចានឹងអ្នកអង្កេតការចំនួន26និងមានប្រជាជនប្រមាណ1000លាននាក់អាដាមបច្ចុប្បន្នរដ្ឋមន្ត្រីហៅណាំហុងបានអំពាវនាវឲ្យអង្គការអន្តរជាតិ Francophone ចូលរួមចំណែកក្នុងការកាត់បន្ថយកម្ដៅធាតុអាកាសដែលមិនគ្រាន់តែធ្វើឲ្យប៉ះពាល់ដល់បរិស្ថានពិភពលោកប៉ុណ្ណោះទេប៉ុន្តែក៏ជាបញ្ហាមនុស្សជាតិផងដែរដែលប្រទេសកំពុងអភិវឌ្ឍក្នុងតំបន់ Francophone មានការលំបាកក្នុងការខិតខំប្រយុទ្ធរបស់គេទល់នឹងភាពក្រីក្រដើម្បីការអភិវឌ្ឍដូចនេះអង្គការអន្តរជាតិ Francophone មានអត្ថប្រយោជន៍ក្នុងការចូលរួមចំណែកឲ្យបានសកម្មជាងនេះលើការប្រែប្រួលអាកាសធាតុដែលបានជះឥទ្ធិពលលើប្រទេសទាំងអស់ដោយមិនបែងចែកតាមរយៈទឹកជំនន់ភាពក្តៅហួតហែងភ្លើងឆេះព្រៃនិងខ្យល់ព្យុះសូមជម្រាបថាកិច្ចប្រជុំកំពូលអង្គការអន្តរជាតិ Francophonie បានបិទបញ្ចប់នៅរុស្ស៊ីថ្ងៃទី12ខែតុលាកន្លងទៅដែលអង្គប្រជុំបានបោះឆ្នោតគាំទ្របេក្ខភាពលោកជំទាវ Levi Misiki Wabo រដ្ឋមន្ត្រីការបរទេសរ៉ាវ៉ាន់ដាជាអគ្គលេខាធិការថ្មី Francophonie ជំនួសលោកជំទាវ Michel Zong សូមជម្រាបឲ្យដឹងដែរថាកិច្ចប្រជុំ Francophonie លើកទី18នឹងធ្វើឡើងនៅប្រទេសទុយនេស៊ីនៅឆ្នាំ2020ខាងមុខនេះចា៎